សប្តាហ៍នេះខ្ញុំបាទលើកយកប្រធានបទថ្មីមួយទៀតមកជជែកសន្ទនាជាមួយលោក Jean-François Tan គឺនៅជុំវិញសំណួរថាតើពិភពលោកយើងនេះគួរខ្លាចឬមិនគួរខ្លាចចិនហេតុអីបានជាយើងត្រូវលើកយកប្រធានបទនេះមកជជែកពិភាក្សាដូចជាប្រិមត្តទូទាំងជនទាំងអស់គ្នាបានដឹងថារយៈពេលជាច្រើនឆ្នាំចុងក្រោយនេះពិភពលោកទាំងមូលជាពិសេសនៅបច្ចឹមប្រទេសមានសហរដ្ឋអាមេរិកឬមួយក៏សហភាពអឺរ៉ុបបាទគេនាំគ្នានិយាយតែពីចិនគេមានការព្រួយបារម្ភខ្លាចពីព្រោះថាចិនកំពុងតែរះឡើងជាមហាអំណាចថ្មីរបស់ពិភពលោកហើយចិនជាប្រទេសដែលប្រកាន់យករបបនយោបាយកុម្មុយនីសបាទនេះគឺជាបញ្ហាដែលគេនាំគ្នាជជែកពិភាក្សាយ៉ាងខ្លាំងអំពីបញ្ហាចិនដូច្នេះសប្តាហ៍នេះខ្ញុំនឹងពិភាក្សាបញ្ហានេះជាមួយលោក Jean-François Tan ដើម្បីកុំឲ្យខាតពេលខ្ញុំសូមចាប់ផ្ដើមកិច្ចសន្ទនាតែម្ដងបាទលោក Jean-François ដូចជាប្រធានបទខ្ញុំបានលើកឡើងអំបញ្ញមិញជាបឋមខ្ញុំចង់ឲ្យលោកពន្យល់បន្តិចសិនថាតើហេតុអ្វីបានជាពេលនេះពិភពលោកនាំគ្នានិយាយតែពីចិនព្រួយបារម្ភខ្លាចចិនហើយបញ្ហាចិននោះត្រូវបានគេលើកយកមកនិយាយកាន់តែខ្លាំងឡើងខ្លាំងឡើងពីមួយឆ្នាំទៅមួយឆ្នាំបាទលោកមនាគេត្រូវដឹងថានៅចុងឆ្នាំ2020ដើមឆ្នាំ2021នេះការសិក្សាជាច្រើនរួមមានជាអាចការសិក្សារបស់ Center for Economics and Business Research ហៅកាត់ថា CEBR នៅអង់គ្លេសអះអាងថាពីព្រោះតែ COVID-19 សេដ្ឋកិច្ចចិនអាចនឹងវាឈ្នះសេដ្ឋកិច្ចអាមេរិកលឿនជាងការគ្រោងទុកគឺប្រហែលជានៅឆ្នាំ2028 7ឆ្នាំទៀតខាងមុខនេះហើយនេះជាក្តីបារម្ភទី1របស់អាមេរិករីឯក្តីបារម្ភទី2របស់អាមេរិកនិងរបស់ពូប្រចាំប្រទេសជាទូទៅស្ថិតនៅត្រង់ថាដោយលោកមនាលើកឡើងអំបញ្ញមិញការអភិវឌ្ឍសេដ្ឋកិច្ចរបស់ចិននឹងប្រហែលជាមិននាំមកដំណើរគ្នាឡើយនៅកំណែទម្រង់ប្រជាធិបតេយ្យដោយអ្វីដែលពួកប្រចាំប្រទេសនាំគ្នាដេកសង្ឃឹមតាំងពីដើមទសវត្សរ៍ឆ្នាំ2000មកម្លេះបានន័យថានៅទីបំផុតចិននឹងនៅតែជារបបផ្ដាច់ការកុម្មុយនីសខណៈដែលខ្លួនអាចនឹងក្លាយជាលេខ1ពិភពលោកផ្នែកសេដ្ឋកិច្ចនាអនាគតឆាប់ឆាប់ខាងមុខនេះដូចទាំងអស់គ្នាយល់ហើយថាកំពូលមហាអំណាចណាមួយក៏ដោយនៅក្នុងប្រវត្តិសាស្ត្រពិភពលោករួមមានបារាំងនិងអង់គ្លេសរហូតដល់ដើមសតវត្សទី20ឬអាមេរិករហូតមកទល់សព្វថ្ងៃផ្ដើមចេញជាបឋមពីអនុភាពសេដ្ឋកិច្ចដែលជាឈ្នន់ជន់ឡើងក្រោយមកទីទៅក្តាប់យក leadership វិជាសាស្ត្រនិងបច្ចេកវិទ្យារួចហើយយោធានយោបាយនិងភូមិសាស្ត្រនយោបាយម្ល៉េះបានជា 2-3 ឆ្នាំចុងក្រោយនេះទាំងថ្នាក់ដឹកនាំអង្គការសន្តិសញ្ញាអាត្លង់ទីខាងជើងហៅកាត់ថា NATO ទាំងថ្នាក់ដឹកនាំសហភាពអឺរ៉ុបនិងទាំងថ្នាក់ដឹកនាំសហរដ្ឋអាមេរិកលើកឡើងម្ដងហើយម្ដងទៀតថាចិនជាមហាអំណាចមួយសើរឺនិយមក្នុងន័យថាចិនចង់កែប្រែស្ថានភាពទូទៅនៃពិភពលោកឲ្យស៊ីសង្វាក់គ្នាទៅនឹងគំរូផ្ដាច់ការនៃប្រព័ន្ធនយោបាយរបស់ខ្លួនគឺនៅត្រង់នេះហើយដែលសំណួរតើពិភពលោកគួរឬមិនគួរខ្លាចចិននឹងចោតឡើងខ្លាំងឡើងជាលំដាប់ចុងក្រោយនេះពិសេសនៅប្រជាមនុស្សបាទលោក Jean-François បើសិនជាយើងតាមដានមើលការព្យាកររបស់អ្នកជំនាញហើយខ្ញុំនិយាយពីអ្នកជំនាញនៅលោកខាងលិចមានទាំងនៅសហរដ្ឋអាមេរិកទាំងនៅអឺរ៉ុបគេបានព្យាករថាចិននឹងដណ្ដើមយកលេខ1ខាងសេដ្ឋកិច្ចនឹងគឺនៅឆ្នាំ2028មិនយូរទេ7ឆ្នាំទៀតតែប៉ុណ្ណោះហើយបន្ទាប់ពីទទួលបានលេខ1ខាងសេដ្ឋកិច្ចហើយចិននឹងបោះពួយទៅមុខថែមទៀតដើម្បីដណ្ដើមយកតំណែងជាមហាអំណាចកំពូលរបស់ពិភពលោកតែម្ដងខ្ញុំចង់ឲ្យលោកពន្យល់បន្តិចថាតើមានទឡ្ហីកអីខ្លះដែលគេអាចព្យាករថាចិននឹងបោះពួយទៅមុខលឿនយ៉ាងនេះបាទសម្រាប់ក្រុមអ្នកជំនាញទាំងនៅអាមេរិកដូចជា Graham Allison ទាំងនៅអឺរ៉ុបជាអាណាបារាំងដូចជា Pascal Boniface ចិននឹងคล้ายជាកំពូលមហាអំណាចពិភពលោកជំនួសអាមេរិកនៅគ្រប់វិស័យនៅមុនពាក់កណ្ដាលសតវត្សទី21នេះបើសិនជាគ្មានភាពចៃដន្យប្រវត្តិសាស្ត្រអ្វីធំដុំដែលអាចនឹងមកបង្អាក់ដំណើរបោះពួយទៅមុខរបស់មហាយៈអាស៊ីមួយនេះទេហើយคล้ายជាកំពូលមហាអំណាចនៅមុនឆ្នាំ2050ក៏ជាមហិច្ឆតារបស់ថ្នាក់ដឹកនាំចិនពិសេសរបស់ស៊ីជីនពីង
Xi Jinping ដែល ធ្លាប់ ប្រកាស ថា ចិន នឹង ក្លាយ ជា លេខ 1 ពិភព លោក ក្នុង គ្រប់ វិស័យ យ៉ាង យូរ នៅ ឆ្នាំ 2049 ដែល ជា ខួប គម្រប់ 100 ឆ្នាំ នៃ ការ ចាប់ បដិសន្ធិ ឡើង របស់ សាធារណ រដ្ឋ ប្រជា មានិត ចិន ហើយ ទាំង នេះ គឺ ដោយ សារ តែ ល្បឿន លឿន រហ័ស មែន ទែន នៃ ការ អភិវឌ្ឍ របស់ ប្រទេស ចិន ត្រង់ នេះ នយោបាយ វិទូ អាមេរិក Graham Allison គូ បញ្ជាក់ ថា ក្នុង រយៈ ពេល តែ ជាង 40 ឆ្នាំ ចុង ក្រោយ នេះ ប៉ុណ្ណោះ បក កុម្មុយនីស្ត ចិន បាន ធ្វើ ឲ្យ ជីវភាព របស់ ប្រជាជន ចិន រីក ចម្រើន ខ្លាំង ជាង និង លឿន ជាង រយៈ កាល ជាង 4000 ឆ្នាំ នៃ ប្រវត្តិ សាស្ត្រ របស់ ចិន ទៅ ទៀត ខ្ញុំ សូម ជូន តួ លេខ មួយ ចំនួន ដែល ខ្ញុំ ធ្លាប់ លើក ឡើង ហើយ នៅ ទី នេះ លោក បណ្ណា GDP របស់ ចិន មាន ប្រមាណ តែ ជាង 10,000 លាន ដុល្លារ ប៉ុណ្ណោះ នៅ ឆ្នាំ 1952 នៅ ឆ្នាំ 2018 GDP នេះ របស់ ចិន មាន រហូត ទៅដល់ 13 លាន ពាន់ លាន ដុល្លារ ពោល គឺ កើន ឡើង ប្រមាណ 1,000 ដង ក្នុង អំឡុង ពេល តែ 70 ឆ្នាំ កន្លង ទៅ នេះ ប៉ុណ្ណោះ ដូច គ្នា នៅ ឆ្នាំ 2001 GDP របស់ ចិន មាន ទំហំ 7 ដង តូច ជាង GDP របស់ អាមេរិក ប៉ុន្តែ នៅ ឆ្នាំ 2020 នេះ GDP របស់ ចិន មាន ទំហំ ស្មើ នឹង ជាង 3/4 3/4 ឯណោះ នៃ GDP របស់ អាមេរិក បាន ន័យ ថា បើ អញ្ចឹង ទៅ ទៀត សេដ្ឋកិច្ច ចិន នឹង វ៉ា ឈ្នះ សេដ្ឋកិច្ច អាមេរិក នៅ ឆ្នាំ 2028 ជាក់ ជា មិន ខាន ឡើយ លើក ឡើង តែ មាន ភាព ចៃ ដន ប្រវត្តិ សាស្ត្រ អ្វី កើត ឡើង ដូច លើក ឡើង ខាង ដើម លោក Jean François ការ រះ ឡើង ជា មហា អំណាច ពិភព លោក ថ្មី របស់ ចិន មិន មែន ជា រឿង ចម្លែក ទេ តាម ពិត ទៅ ពី ព្រោះ ថា ក្នុង ប្រវត្តិ សាស្ត្រ ពិភព លោក យើង នេះ វា ធ្លាប់ ផ្លាស់ ប្ដូរ មហា អំណាច ពិភព លោក នោះ 16 លើក មក ហើយ ក៏ ប៉ុន្តែ អ្វី ដែល គេ នាំ គ្នា ចាប់ អារម្មណ៍ នៅ ត្រង់ ថា ឫសា ចិន ដូច យើង បាន លើក ឡើង បាញ់ មិញ ថា ជា ប្រទេស មួយ ដែល ប្រកាន់ របប កុម្មុយនីស្ត ដែល គេ ចោទ ថា ជា របប ផ្ដាច់ ការ ដូច នេះ ការ ព្រួយ បារម្ភ របស់ ពិភព លោក ជា ពិសេស របស់ បច្ចឹម ប្រទេស នៅ ត្រង់ ថា តើ នៅ ពេល ដែល ចិន ក្លាយ ជា មហា អំណាច កំពូល លេខ 1 ពិភព លោក ចិន នឹង នាំ ពិភព លោក ទៅ កាន់ របប កុម្មុយនីស្ត មែន ដែរ ឬ ទេ លោក អាច ពន្យល់ បាន ទេ បញ្ហា នោះ លោក បណ្ណា បច្ចឹម លោក ដូច លើក ឡើង ខាង ដើម បាញ់ មិញ ប្រាថ្នា ចង់ ឃើញ លទ្ធិ កុម្មុយនីស្ត នៅ ស្រុក ចិន នឹង ដួល រលំ ដូច វា បាន ដួល រលំ នៅ សហភាព សូវៀត ក្នុង ដើម ទសវត្ស ឆ្នាំ 1990 ត្រង់ នេះ ខ្ញុំ ចង់ ជម្រាប ឬ រំលឹក ប្រាប់ អ្នក ដែល ធ្លាប់ ដឹង ថា នៅ ខែ មីនា ឆ្នាំ 2000 ខណៈ ដែល អាមេរិក គាំទ្រ ឲ្យ ចិន នឹង ចូល ជា សមាជិក នៃ អង្គការ ពាណិជ្ជកម្ម ពិភព លោក Clinton ដែល ចំនួន នោះ ជា ប្រធានាធិបតី ពញ្ញុល ជា អាច ថា ជួយ សេដ្ឋកិច្ច ចិន ឲ្យ អភិវឌ្ឍ លឿន រហ័ស គឺ ដូច ជួយ ប្រជាជន ចិន ឲ្យ មាន អនាគត បែប សេរី និង ប្រជាធិបតេយ្យ ក្រោយ មក ទៀត នៅ ឆ្នាំ 2002 Bush ដែល ជា ប្រធានាធិបតី អាមេរិក បន្ត និយាយ ដូច គ្នា និយាយ ថា បន្តិច ម្ដង បន្តិច ម្ដង ប្រទេស ចិន នឹង គង់ តែ យល់ នៅ ភាព ចាំបាច់ នៃ សេរី ភាព នយោបាយ ដែល ជា ប្រភព តែ មួយ គត់ នៃ ប្រជា ជាតិ មួយ រុង រឿង ហើយ នៅ ទី បំផុត មក ទួល ឥឡូវ ខុស ផ្ទុយ ពី ការ ចង់ បាន របស់ ប្រជា មនុស្ស ប្រព័ន្ធ នយោបាយ របស់ ចិន នៅ តែ ជា លទ្ធិ កុម្មុយនីស្ត ម្ល៉េះ ហើយ សួរ ថា តើ ពិភព លោក គួរ ខ្លាច ចិន ឬ ទេ ចម្លើយ គឺ មើល ទៅ គួរ តែ ខ្លាច ត្បិត leadership ពិភព លោក បែប ចិន កុម្មុយនីស្ត ប្រហែល ជា មិន ដូច ឬ មិន ប្រសើរ ដូច leadership ពិភព លោក បែប អាមេរិក ប្រជាធិបតេយ្យ ក៏ ប៉ុន្តែ បើ ពិនិត្យ មើល ល្អ ល្អន ការ វិវត្ត នៃ របប នយោបាយ ចិន គេ នឹង យល់ ភាម ថា ពិភព លោក មិន ត្រូវ ខ្លាច ចិន ហួស ហេតុ ពេក ទេ ហេតុ អ្វី ពីព្រោះ លទ្ធិ កុម្មុយនីស្ត នៅ ស្រុក ចិន មិន នៅ ត្រឹង មួយ កន្លែង ទេ របប ពេកាំង បច្ចុប្បន្ន គឺ នៅ ឆ្នាំ 2021 នេះ មិន ដូច របប ពេកាំង ក្នុង អតីតកាល សម័យ ម៉ៅ សេទុង ទេ វា បាន និង កំពុង បន្ត វិវត្ត ទៅ មុខ វា កំពុង បន្ត វិវត្ត ទៅ រក ភាព បើក ចំហ សេរី ភាព ជាង ការ បំបិត សេរី ភាព តែ ជា ការ ពិត វា មិន វិវត្ត ទៅ មុខ ក្នុង ន័យ ផ្លាស់ ប្ដូរ ពី លទ្ធិ កុម្មុយនីស្ត ទៅ ជា លទ្ធិ ប្រជាធិបតេយ្យ ដូច អ្វី ដែល ប្រជា ប្រទេស ពិសេស អាមេរិក ចង់ បាន នោះ ទេ ជាក់ ស្ដែង ហើយ នេះ ជា អ្វី ដែល ខ្ញុំ ធ្លាប់ លើក ឡើង នៅ ទី នេះ ហើយ ពី ឆ្នាំ 1949 ដល់ ដើម ទសវត្ស ឆ្នាំ 1980 គ្មាន ជន ជាតិ ចិន ណា ម្នាក់ មាន សិទ្ធិ ដើរ ហើរ ទៅ ក្រៅ ប្រទេស ឡើយ ក្នុង នាម ជា និស្សិត ជា ម្ចាស់ សហគ្រាស ឬ ក្នុង នាម ជា អ្នក ទេសចរ
tuy tôi với nhiều rốt đó trong tụi mình rốt đó là cả đa mười tập ba này covid đập làm bún chun chít chân chum nuôn chiên mà roi sam sập liên nè chính tôi đã cầm sàn nấu bò rồi riêng rồi chứ nằm hãy khám nhìn nè mà nè xung sức chứ rốt khao nè dù bài nấu sọc cao lời đôi khi nè mùi chân nè sức chân rộp liên nè chính tôi riêng nấu bò rồi rùm tiếng nào mà rịch phòng hãy nít chỉ tu tớ xưng tiếng ốc nè vươn trò lọc mà rùa nấu nâng mọc bầm pinh càng nhìn nó không mít tụ bà tì vinh tuần tâm nít xua thả ta miên rửa tì nè bà chàng nâng rộp tì krong bê càng chấm lại cứ miên tay tay miên nâng nâu bần to miên hãy không chấm nông nè bà chàng là bây lưu bà nà để xuất tệ trọc trọng cắt quân tình yêu kia rùa miên lưu xeo bó vầy yên sinh nâng ai vầy vầy lạ nâng lạ chỉ tu tớ bụ nè bà chàng tiếng ổ nít tiêm tiêm mên tiêm tí ao miên sợi phíp nè dụ bài tù lung tù lì vẫn tay bụ kế tiếng lưu xeo bó tiếng vầy yên sinh nâng tiếng ai vầy vầy mình đã tìm tí ở pháp đô rộp bóp cực cồng này bà thầy lời mình đã tìm tí ở dục cầm bụ bà chí tập bà thầy tạm bài bà chân mà lục đi chỉ tu tớ bụ bà chăng tiếng ổ đi xuất sân chỉ nẹ chùm ra nì dũng trong khuyên sẽ rây phíp nực nông sọc chân nâng rít lút lô thông lăng chì lùm đắp tại không thân nàl bà vật sắc thân nàl bà bây ní nâng thân nàl vô bà thô rộp bà thầy chân đời lấy nhưng mình chưa lấy thà rộp bà tì cồng bê căng trong ai bị phục lúc tiền mũi khai chìa rộp bọc Communist tất bất viết chìa mà hãy cho ta mũi mình bà gọt này dùng mình bà gọt này dùng tốt tại sao cứ chìa mà hãy cho ta mũi hút xa máy tăng bì lúc xử rấy trong các đất nôm rộp bọc Amrik phục đu rùm lúm lúc Communist đất nôm đòi ở xã hạp phía Soviet nơi chân nằm một con rộp một đời cao dựng mũi mộng bà lúc biên tập xa trong cầu mình tha chân nâng mình nóm bị phục lúc đồ rộp rộp bọc Communist bất vì hút xâm mây tỏ hời còn bằng đấy bởi dương bị nứt mưa là mềm tên xung cung lịch tha tăng bị chân nằm một con bốn ở xa xâm bốn bậc tổ bạch bọn ní đủ bây kì xích kịch chân bàn họ lụt khăn lạc đồ dân là có đói còn bằng đấy rộp bọc Communist rộp bọc chân nâng cứ mình bàn chốc xoay tỏ tại sao tôi tự bình rưng rứt tay rưng mong là thèm tiệt lúc ấy mình vừa bán hai đấy bán chỉ là bóp Communist chân rừng mòm là dạng được chân này mà đâm bây rốt chùm lời này dùm luôn đi lúc bữa nà khi mình chăm bạch pra ca vị phía ở vầy vầy như thế này thế tại pra vị chà nạ nhìn đâu cực rõ này bác Communist chân nâng lật thị Communist nâu chân nâng pra hai chìa đua rồi lung tăng bì dù yên nà mà hơi bà xin chìa khuyên ca còm trò bì xâm nạ pra chìa chân phía chà nạ nhìn đủ Rồi chúng chính là chúng xung rộng lực làng vĩnh lục bản á mình mênh mình chúng luôn tung rồi liên nệ bản á thế tại mùi bọn buôn rồi liên nệ nó Hãy đọc với bạn chí bởi chí chúng chính công trô rộng bọc Communist để mình lẽ thân á đạch cá bỏ cây mình bằng Trong lời tam ca dù khuyên rộng bọc nhóm vì thất nó không bỏ vật xa rộng bọc chính Chú cũng phát thật chính mình mênh tư tệ cát làng chiên bí rồi chân em gần lòng bọn ít đôi ảm rịch tì Tạm bất tức chính khổ nông niêm chi bỏ chi chiệt khổ nông niêm chi The Nation chi phía sao ổng lê chi bỏ thế để miên à dụ ca chắc chinh kê mong ổ nó không lục sắp thang ấy Nó không bỏ vật xa rộp bọn chân nằm đi nây bỏ chi chiệt rồi bỏ khuôn Bỏ rộp chân riêng sốt dụ đăng thả bụ kê tài anh tài trâu rộng túc với tình yêu Nó bêl ná đài ổng ná con đá lạc sau ấy nâng bạc bạc chi át nâng chi ủ tì hoa chạy sát đánh Đối với các sản máy xong krim áp hiến nó chính là một phần bầy rồi xàm sắp bốn một phần bầy rồi xài sắp bí Nóng sản máy nụ ổng nát con đá lạc xa ấy chỉ hết bản đá là ổng bụi bỏ rồi thì cả nó cứ bụi mà hà ổng nát bay xó nâng bởi tế chế bốn nôm khní bụi cắt bởi tế chân chạy khní căn cắp đối chì cắt nôm chạy khní xí nâng chỉ hết nôm mốc nâu ca chi chuẩn xong krim cổ tu rập hực nâng túc viết nếp xinh xinh rộp bọn chung phúc đã tây thịt. Chỉ rùm, bà priếp thiếp tâm nâng tùm bò bà vật sát đó là vinh chú chọt, chạp bì bẹc con đà sát tư vật thì đọc bằng bún rồi hốt đó chọc xong krim lưu lưu tí bì. Nâng bà priếp thiếp tâm nâng xa mai ca đâm đùm bông này rồi bọc Communist bì chân nằm bọn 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 Cứ ca kết bài xa mạnh bệnh này hơi Đã chìm cầm khóc khóc chống mùi thống Rồi bỏ nẹ đại bà chàng nâng chân Nó trông thả Xâm rắp bụ kế
បដិវិតកម្មរវាងលោកខាងលិចប្រជាមលោកនិងលោកកុម្មុយនីសគឺប្រទេសចិនគឺមានតែមួយគត់នោះគឺនៅម្ខាងជាលទ្ធិប្រជាធិបតេយ្យជាទីដែលប្រជាជនមានសេរីភាពនយោបាយនឹងមានសិទ្ធិចូលរួមបោះឆ្នោតតែងតាំងអ្នកដឹកនាំរៀននៅម្ខាងទៀតគឺរបបកុម្មុយនីសរបស់ចិនជាទីដែលប្រជាជនគ្មានសេរីភាពអ្វីទាំងអស់មែនទេទៅគេមិនអាចប្រៀបធៀបប្រជាមលោកនឹងចិនដោយសំអាងទៅលើប្រព័ន្ធគ្រប់គ្រងនយោបាយតែមួយគត់អញ្ចឹងបានទេការពិតបដិវិតកម្មរវាងចិននិងប្រជាមលោកមានច្រើនជាងនេះមានលក្ខណៈស្មុគស្មាញជាងនេះឆ្ងាយណាស់រួមមានប្រវត្តិសាស្ត្រមិនដូចគ្នាវប្បធម៌ប្រពៃណីមិនដូចគ្នាផ្នត់គំនិតមិនដូចគ្នាបទពិសោធន៍នៃជីវិតរស់នៅមិនដូចគ្នាលក្ខនឹងលក្ខជារួមអ្វីដែលពលរដ្ឋនៅប្រជាមលោកទទួលមិនបានឧទាហរណ៍សេរីភាពមានដែនកំណត់ពលរដ្ឋនៅប្រទេសចិនអាចទទួលយកបានអាចទទួលយកបានជាធ្នូនឹងភាពរុងរឿងផ្នែកសេដ្ឋកិច្ចជាធ្នូនឹងអ្វីដែលខ្ញុំហៅថាសុភមង្គលសម្ភារៈនិយមដែលប្រជាជនចិនទើបតែបានភ្លក់រសជាតិជាង4ទសវត្សចុងក្រោយនេះទេប៉ុណ្ណោះគឺនៅក្នុងនេះហើយដែលបកកុម្មុយនីសចិនប្រព័ន្ធនយោបាយបែបសង្គមនិយមរបស់ចិននៅតែមិនដួលរលំលោក Jean François ក្រៅតែពីបដិវិតកម្មដោយដែលលោកបានលើកឡើងបាញ់មិញរវាងលោកសេរីនិងលោកកុម្មុយនីសពាក់ព័ន្ធទៅនឹងរបបនយោបាយនឹងគឺថានៅមានរឿងមួយទៀតដែលគេតែងតែនាំគ្នានិយាយគេតែងតែលើកឡើងជាញឹកញាប់នៅត្រង់ថាប្រសិនបើចិននឹងក្លាយទៅជាកំពូលមហាអំណាចពិភពលោកចិនច្បាស់ជាប្រើនយោបាយអនុត្តរភាពចក្រពត្តិវិទ្យានិយមពិសពេញពិភពលោកតែម្ដងពិតជាអញ្ចឹងទេបាទមានរឿងមួយដែលច្បាស់លោកបណ្ណាគឺពីពេលនេះតទៅហើយនេះជាការពិតអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនពិសេសពួកប្រទេសអឺរ៉ុបមិនព្រមឲ្យចិនក្លាយជាកំពូលមហាអំណាចពិភពលោកងាយៗបាននោះទេហើយនេះតាមការយល់ឃើញរបស់ខ្ញុំមិនមែនមកពីខ្លាចចិនពេលខ្លាំងជាងគេបង្អស់ហើយលាតសន្ធឹងអនុត្តរភាពពីពេញពិភពលោកនោះទេហេតុអ្វីពីព្រោះ concept អនុត្តរភាពនិយមនៅក្នុងពិភពលោកមិនមែនជា concept មួយដែលកើតចេញពីស្រុកចិនទេវាជា concept និងជានយោបាយអនុវត្តជាក់ស្ដែងរបស់ពួកប្រទេសមហាអំណាចស្បែកសតាមរយៈអាណានិគមនិយមពិសេសពីសតវត្សទី19រហូតដល់ពាក់កណ្ដាលសតវត្សទី20បន្ទាប់មកទៀតអនុត្តរភាពនិយមក៏ជា concept និងជានយោបាយអនុវត្តជាក់ស្ដែងរបស់សហរដ្ឋអាមេរិកតាំងពីក្រោយសង្គ្រាមលោកលើកទី2តរហូតមកទល់សព្វថ្ងៃនៅត្រង់នេះគេត្រូវដឹងថាតាំងពីឆ្នាំ1941មកទល់ឥឡូវលោកបណ្ណាអាមេរិកមិនដែលបញ្ចប់សង្គ្រាមទេជួបគំភ្លេចសង្គ្រាមកូរ៉េសង្គ្រាមឥណ្ឌូចិនទី2នឹងតាំងពីមហាភេរវកម្មថ្ងៃ11កញ្ញាឆ្នាំ2001មកទល់ឥឡូវសង្គ្រាមនៅអាហ្វហ្គានីស្ថានសង្គ្រាមនៅអ៊ីរ៉ាក់សង្គ្រាមនៅសៀរីលក្ខនឹងលក្ខត្រង់នេះខ្ញុំសូមជូននៅតួលេខមួយតាំងពីឆ្នាំ2001មកលោកមណាមកទល់ឥឡូវអាមេរិកចាយលុយអស់2,000,000,000,000ដុល្លារក្នុងសង្គ្រាមនានាជាច្រើននៅក្រៅប្រទេសជារួមបញ្ហាធំជាងគេរវាងចិននិងប្រជាមលោកជាទូទៅពិសេសរវាងចិននិងអាមេរិកគឺការដណ្ដើម leadership ពិភពលោកហើយនេះជារឿងធម្មតាមហាអំណាចចាស់ខិតខំគប់មហាអំណាចថ្មីកុំឲ្យคล้ายជាលេខ1ពិភពលោកបានរឿងរ៉ាវរឿងរឹតពីស្មុគស្មាញនៅពេលដែលគេដឹងថាតាំងពីសតវត្សទី19មកទល់ឥឡូវការផ្ទេរតំណែងលេខ1ពិភពលោកប្រព្រឹត្តទៅរវាងតែពួកប្រទេសមហាអំណាចស្បែកសផ្ទុយទៅវិញលើកនេះនៅក្នុងសតវត្សទី21ប្រទេសដែលប្រជែងនឹងអាមេរិកប្រទេសដែល challenge អាមេរិកគឺចិនដែលជាមហាអំណាចស្បែកលឿងរីឯក្តីបារម្ភពីរបបកុម្មុយនីសចិនឬអរិយាបថអនុត្តរភាពនិយមជាយហថាហេតុរបស់ចិនសុទ្ធសឹងជាមូលហេតុបន្ទាប់បំសំតែប៉ុណ្ណោះបាទលោក Jean François ឥឡូវនេះពិភពលោកកំពុងតែនាំគ្នានិយាយអំពីមហាអំណាចចាស់គឺសហរដ្ឋអាមេរិកហើយកំពុងតែប៉ះទង្គិចយ៉ាងខ្លាំងជាមួយនឹងមហាអំណាចថ្មីគឺចិនហើយការរះឡើងនៃមហាអំណាចថ្មីនឹងនាំមកនៅជាមួយរបបកុម្មុយនីសដូចដែលយើងបានលើកឡើងជាហូរហែអំបញ្ញមិញខ្ញុំមិនបាច់រំលឹកឡើងវិញទេដូច្នេះហើយបាននាំឲ្យមានការព្រួយបារម្ភថាតើចិននឹងគឺជាប្រទេសគួរឲ្យខ្លាចគួរឲ្យបារម្ភចេះមួយចុះពីរឥឡូវនេះខ្ញុំចង់សួរលោក Jean François វិញថាតើចិនពិតជាបញ្ហាដែលគួរឲ្យ
ពិភពលោកព្រួយបារម្ភពិតមែនដែរឬទេបាទចិនលោកប៊ុនណាជាមហាអំណាចពិភពលោកទី2ដែលមានមហិច្ឆតាចង់ខ្លាយជាមហាអំណាចពិភពលោកទី1ចិនជារបបកុម្មុយនីស្តដែលជាគោលការណ៍អាចនឹងបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យនានានៅក្នុងលោកនិងគុណតម្លៃផ្សេងៗរបស់ប្រជាមនុស្សដែលជាទូទៅគេទទួលស្គាល់ថាជាគុណតម្លៃសកលមួយទៀតចិនពេលខ្លាយជាកំពូលមហាអំណាចពិភពលោកហើយអាចនឹងអនុវត្តនយោបាយអនុត្តរភាពនិយមបើនិយាយបែបនេះបើបកស្រាយបែបនេះបើបញ្យល់ពិភពលោកបែបនេះច្បាស់ណាស់ពិភពលោកគួរតែខ្លាចចិនក៏ប៉ុន្តែក្រោយពីលើកឡើងជាហោហែនឹងយ៉ាងលំអិតខាងលើមើលទៅពិភពលោកមិនត្រូវខ្លាចចិនទេអ្វីដែលពិភពលោកគួរនឹងត្រូវខ្លាចគឺសង្គ្រាមលោកមួយសង្គ្រាមនុយក្លេអ៊ែរមួយដែលអាចនឹងផ្ទុះឡើងពីព្រោះតែមហាអំណាចចាស់នោះគឺអាមេរិកខិតខំគតុបតាមគ្រប់មធ្យោបាយមិនឲ្យមហាអំណាចថ្មីនោះគឺចិនខ្លាយជាលេខមួយពិភពលោកបានគឺនៅត្រង់នេះទៅវិញទេដែលពិភពលោកគួរបារម្ភនិងត្រូវបារម្ភអ្នកស្ដាប់របស់យើងខ្លះប្រហែលជាស្គាល់ប្រវត្តិវិទូសម័យបុរាណម្នាក់នៅសតវត្សទី5មុនគ្រិស្តសករាជគាត់ឈ្មោះ Thucydides បើយើងអានជាភាសាបារាំង Thucydides ជាអង់គ្លេស Thucydides ដែលក្រោយពីសិក្សាទៅលើសង្គ្រាមរវាងអាតេននិងស្ប៉ាតហើយសន្និដ្ឋានថាសង្គ្រាមរវាងកំពូលមហាអំណាចចាស់និងកំពូលមហាអំណាចថ្មីជាការមួយជៀសវាងមិនរួចឡើយដូចគ្នាកាលពីឆ្នាំ2017ជាង3ឆ្នាំមុននេះGraham Allison នយោបាយវិទូអាមេរិកសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Harvard ចេញសៀវភៅមួយក្រុមចំណងជើងថា Can America and China Escape Thucydides Trap ការបកស្រាយរបស់ Graham Allison លោកបានធ្វើឲ្យព្រឺជាអង្គក្នុងសម្រាប់នយោបាយវិទូអាមេរិករូបនេះតាំងពីសតវត្សទី15មកទល់ឥឡូវពិភពលោកធ្លាប់ស្គាល់ការប្រឈមមុខដាក់គ្នារវាងមហាអំណាចចាស់នឹងមហាអំណាចថ្មីនឹងចំនួន16លើករួចមកហើយ12លើកបញ្ចប់ដោយសង្គ្រាមនិង4លើកតែប៉ុណ្ណោះបញ្ចប់ដោយសន្តិវិធីពិភពលោកគួរសង្ឃឹមថាលើកនេះលើកទី17អាមេរិកនិងចិននឹងមិនបញ្ចប់ការប្រជុំមុខដាក់គ្នាដោយសង្គ្រាមលោកថ្មីទេពីព្រោះលោកទាំងអស់គ្នាដឹងស្រាប់ហើយអាមេរិកនិងចិននឹងបណ្ដាមហាអំណាចដទៃផ្សេងទៀតសុទ្ធសឹងសែមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃបាទអរគុណលោកសង់ហ្វ្រង់សតាន់ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំ